នឹងដឹងការពិតទៅបាននោះយើងត្រូវតែបដិបត្តិគឺមានសតិរលឹកដឹងបរមត្ថធម៌បានសេចក្តីថាស្ដាប់ព្រះធម៌អប់រំហេតុនៃសតិរហូតដល់សតិមានបច្ច័យគ្រប់បានកើតឡើងធ្វើកិច្ចសិក្សានៅបរមត្ថធម៌ដែលកំពុងប្រកបក្នុងបច្ចុប្បន្នចិត្តពិតជាលំបាកទូមានប៉ុន្តែអាចទូមានបានមុននឹងអស់កិលេសពីចិត្តសន្តានយើងហត់នឿយមានទុក្ខត្រូវអត់ត្រាំត្រូវមានមិត្តល្អមានកុសលធម៌ជាកម្លាំងចិត្តដើម្បីបានធ្វើដំណើរជាបន្តនៅមិនតាន់ដល់ទិសដៅជីវិតគឺដូច្នោះឯងក្នុងដំណើរផ្លូវទៅកាន់ទីបំផុតទុកជីវិតតែមានសុខមានទុក្ខជួបបញ្ហាក្នុងវត្តដាក់តែថាមានបរមសុខជាទីបំផុតផ្លូវព្រោះយើងធ្លាក់ក្នុងផ្លូវនៃកិលេសទើបជួបរឿងលំបាកដូច្នេះជាតិនេះបានជួបនឹងប្រធោះថ្លៃត្រូវខំប្រឹងដើរក្នុងផ្លូវត្រូវមានបិតិសម្មនោះឃើញសច្ចធម៌ឈ្នះការឆាប់ក្រោតដោយសតិឈ្នះពួកទិដ្ឋិដោយបញ្ញាឈ្នះពៀរវេរៈដោយមេត្តាឈ្នះទឹកមេត្រាដោយព្រះធម៌ឈ្នះការសង្ស័យដោយសន្តានាឈ្នះពាក្យនិន្ទាដោយមិនតឈ្នះទុច្ចរិតដោយធ្វើល្អឈ្នះរឿងភូតភរដោយចិត្តស្មោះឈ្នះទៀនទាំងពួងដោយធម្មទៀនឈ្នះរស់រាប់លានដោយធម្មរស់ឈ្នះរឿងទាំងពួងដោយឈប់ទាស់ឈ្នះវិវាទឆ្លោះដោយចិត្តស្ងប់ឈ្នះទុក្ខលំបាកដោយអត់ធន់ឈ្នះភាពលោភលន់ដោយអរិយទ្រព្យឈ្នះភារៈធ្ងន់ដោយបញ្ចប់ឈ្នះទុក្ខគ្រប់សពបរិនិព្វានបើសេចក្តីសុខរបស់យើងជាប់ដោយអ្នកដតីរងចាំឲ្យអ្នកដតីធ្វើអ្វីត្រូវចិត្តយើងទើបយើងបានសេចក្តីសុខនោះនេះឈ្មោះថាជាមនុស្សទន់ខ្សោយត្រូវសេចក្តីទុកគ្រប់សង្កត់រឿយៗមិនមានខ្លួនឯងជាទីពឹងទេអ្នកមានជំងឺទោះបីមានថ្នាំល្អថ្នាំច្រើនយ៉ាងណាក៏ដោយក៏មិនប្រសើរជាងអ្នកដែលមិនឈឺនោះឡើយដូចគ្នាដែរបុគ្គលដែលឈឺមានរោគគឺអត្តសញ្ញាប្រកាន់ថាមានខ្លួនឯងខ្លួនអ្នកដតីទោះបីហួងហែងទ្រព្យសម្បត្តិច្រើនប៉ុណ្ណាសម្បីត្រៃភពក៏មិនប្រសើរដូចបុគ្គលដែលមិនមានសេចក្តីប្រកាន់ដោយអត្តសញ្ញាដែរព្រះនិព្វានមិនមានរោគមនុស្សយើងខ្វាយខ្វល់រវល់នឹងខ្លួនឯងចំណុចសំខាន់នៃព្រះធម្មរតនៈគឺឲ្យមនុស្សយើងអុចប្រតិបញ្ញាឃើញថាតើខ្លួនយើងដែលជាភារៈឲ្យយើងធ្វើកម្មផ្សេងផ្សេងដើម្បីរក្សាការពារទាំងដែលឲ្យយើងស្រឡាញ់ហួងហែងណាស់នោះគឺជាអ្វីពិតប្រាកដជាអានិសង្សនៃការទ្រទ្រង់ព្រះធម្មរតនៈគឺការដាក់ភារៈចុះបានរឿងក្នុងលោកនេះតើមានអ្វីដែលល្ងង់ជាងការទទួលភារៈទៅទៀតនោះហើយមានអ្វីដែលឆ្លាតជាងការដាក់ចុះនៅភារៈនេះមានពស់វែកចូលផ្ទះបរោះនោះខំប្រឹងរៀនវិជ្ជាដើម្បីចិញ្ចឹមពស់វែកនិងរៀនមន្តដើម្បីកុំឲ្យពស់វែកនោះខំបរោះនោះសប្បាយចិត្តបង្អួតបង្អោចំណេះវិជ្ជានិងមន្តរបស់ខ្លួនទាំងមើលងាយអ្នកដតីទីបំផុតត្រូវពស់វែកដែលខ្លួនខំចិញ្ចឹមនោះខំស្លាប់ទៅមានបុរសម្នាក់ទៀតខំប្រឹងរកវិធីចាប់ពស់វែកដែលចូលផ្ទះគាត់ផងដែរយកទៅលេងចោលក្នុងព្រៃចូលសាធុជនពិចារណាមើលចំណេះវិជ្ជាក្នុងលោកឲ្យឃើញទូអវិជ្ជាត្រង់ចិញ្ចឹមពស់វែកគឺបញ្ញខណ្ឌការអួតខ្លួនការមើលងាយគ្នាការផលិតអាវុធសង្គ្រាមសូមថ្វាយបង្គំព្រះធម្មរតនៈបរិញ្ញាលេងពស់វែកចោលត្រូវដាស់តឿនខ្លួនឯងនៅពេលមានទុក្ខកុំឲ្យកើតទុក្ខទៅទេត្រូវឲ្យបានអ្វីមួយអំពីសេចក្តីទុក្ខនោះ
ដែលជាប្រយោជន៍ផ្នែកខាងចម្រើនប្រាជ្ញាព្រោះយើងនៅក្នុងកំណើតមនុស្សមានកុសលវិបាកបដិសន្ធិអាចសិក្សាតវ៉ាចំពោះសេចក្តីទុក្ខដែលមានព្រះធម៌បំភ្លឺផ្លូវមិនត្រូវចេះតែមកទទួលសេចក្តីទុក្ខគ្រប់បែបដោយគ្មានដឹងរឿងអ្វីនោះឡើយ